សួស្តីអ្នកទាំងអស់គ្នាមកជួបមកវិលមកជួបជាមួយខ្ញុំម្ដងទៀតហើយហើយខ្ញុំមកខានចេញវីដេអូយូរហើយដោយសារតែខ្ញុំចោលរវល់រៀងខ្លាំងមែនតើតែឥឡូវទៅតែបានចេញវីដេអូណាហើយថ្ងៃនេះខ្ញុំចង់មកប្រាប់ថា Sakura School update គឺតាមមិនថាតាមតនគេគឺតាមតនតែបានធ្វើអីចឹងណាដោយសារតែទូរស័ព្ទអស់លុយឥឡូវទុំតែទូរស័ព្ទមានលុយហើយខ្ញុំសុំទោសបងប្អូនផងពេលដែលខ្ញុំអត់បានចេញរឿងហ្នឹងដោយសារតែទូរស័ព្ទខ្ញុំអស់លុយចឹងពេលឥឡូវមានលុយចឹងខ្ញុំក៏បានមកចេញមកហើយឥឡូវតោះឥឡូវចង់ដឹងថាមាន update អីខ្លះតោះយើងចូលមកដល់គ្នាជាដំបូងហ្នឹងទូរស័ព្ទរបស់យើងហ្នឹងគឺថាគេ update នេះកៅរ៉ូបនេះកៅទី1នេះស្អាតដែរហ្នឹងបែបកៅ complex pink អីចឹងណាស្អាតដែរហើយកៅនេះខ្ញុំស្រឡាញ់កៅនេះខ្លាំងហ្មងស្អាតខ្លាំងកៅនេះហើយសក់គឺថាអត់មាន update អីទេគឺថានៅតែទាំងអស់បងប្អូនហើយតឥឡូវចូលទទួលផលវិញគឺថា update កៅនេះទី1នេះហើយនិងកៅទី2នេះ update កៅទី2ក៏ស្អាតដែរបងប្អូននេះកៅទី2ហ្នឹងហើយស្អាតខ្ញុំជួយចិត្តតែកៅទី2ទេហើយមើលនេះអូកន្លែងនេះមាន update ផ្នែកដែរតាស្អាតតាតើឥឡូវយើងចូលទៅមើលនៅក្នុងសាក្រាវិញគេ update អីខ្លះតោះឥឡូវចូលទៅក្នុងសាក្រានេះឥឡូវខ្ញុំមើលគេ update ដូចជាថាគេ update របស់លេងបងប្អូនមានគេ update លេងជាមួយគ្នាគឺគេ update របស់លេងអញ្ចឹងណាឥឡូវខ្ញុំរកមើលសិនអឺនៅណានេះចាំអូទៅខំទៀតសិនអូនេះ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 បងប្អូនអូគឺ update តុក្កតានេះតុក្កតានេះស្អាតខ្លាំងមែនតើមកយើងអាចពីវាបានតានេះចឹងយើងអាចលេងរឿងតុក្កតាខ្មោចអីហ្នឹងបានហើយយើងអាចដូរពណ៌វាបានដែរណាឥឡូវមកមើលកន្លែងនេះវិញអូអានេះយើងអាចលេងរឿងបានធ្វើដូចរឿងមន្តអាគមអីចឹងណាអាហ្នឹងយើងអាចលេងបានហើយដូរពណ៌បានដែរតាឥឡូវខ្ញុំមើលទៀតសិនអូអានេះកាមេរ៉ាថតចំកាមេរ៉ាថតលយនេះកាមេរ៉ាឡើងលយអូអានេះលយនេះហត់ដាក់មើលសិនអាហ្នឹងមានអីគេនេះចង់ដឹងមើលអូអាហ្នឹងថតបានខ្លួនឯងតាហ្នឹងអឺមកចាំយើងដាក់ទេឥឡូវមើលទៀតសិននេះខ្ញុំមើលនេះអូយត្បូងពេជ្រអាហ្នឹងគេលេងរឿងលក់ពេជ្រលក់ត្បូងលក់មាសអីចឹងណាបងប្អូនមានគ្រប់ពណ៌ហើយយើងអាចដូរពណ៌វាបានដែរតែអូអានេះកតាកបោអូយឡើងច្រើនអូយឡើងស្អាតស្អាតហ្មងណាអើយឡើងស្អាតហ្មងគេ update លើកនេះស្អាតខ្លាំងហ្មងឥឡូវខ្ញុំទៅហៅមើលអីទៀតសិននេះគេ update នោះដូចគេមាន update ស្ប៊ីកតាបដែរហៅមើលសិនអានេះគេ update អូភ្នែកហ្នឹងអូយដាក់ទេដូចឈួតចឹងឥឡូវមើលនេះអើយនេះយើង update អាចកាន់កាមេរ៉ាឲ្យកាន់តុក្កតាបានណាអូកន្លែងនេះមានកន្លែងកាន់តុក្កតាដែរអូមានតាលើចុចយកឲ្យច្រឡំចុចធុងអានេះនេះឃើញអត់យើងអាចកាន់តុក្កតាពីរបានយើងបរិចវាបន្តិចទៅយើងចង់ភិចមកម៉ានតាមចំណងចំណូលចិត្តយើងហើយនេះមានស្ពីកតាតាបងប្អូនហើយខ្ញុំលុបសិនហើយខ្ញុំដាក់ស្ពីកតាសិននេះមើលមើលពីខោសិនមើលពីខោសិនអឺនេះនឹងស្អាតអូយពណ៌នេះអឺអាហ្នឹងឯងស្អាតយើងអាចដូរពណ៌បានតាឥឡូវគេ update កតាបឡើងស្អាតយើងអាចលេងរឿងទៅសិស្សសាលាអីបានតែឥឡូវចូលមកដល់ទូផលវិញគឺថាគេមាន update ផ្នែកឲ្យនេះអូយមើលផ្នែកមើលអូយច្រឡំទៅបុកកន្លែងហ្នឹងថាសុំមើលអូដូចជាគេ update កន្លែងសុំមើលមុខណាមើលសិនឥឡូវចិត្តសិនអូនេះអត់មែនតាបងប្អូនស្មានតែគេកុហកអូយឡើងស្អាតហ្មងនេះអូដាក់ផ្នែកនេះស្អាតអូយឡើងស្អាតស្អាតហ្មងនេះអើយឡើងស្អាតនេះយើងអាចលេងរឿងបានតាលើខ្ញុំស៊ូមទៅវិញសិន OK តោះហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរជួបគ្នានៅវីដេអូក្រោយហើយកុំភ្លេចចុច Subscribe ឲ្យដែរសញ្ញាកណ្ដឹងឲ្យវីដេអូនេះផងណាបងប្អូន bye bye.